សម្រាប់តុបាយនេះគឺថាកាយ៉ៅស្អាតណាស់បងប្អូនសាច់ធម្មជាតិកាយ៉ៅធម្មជាតិគឺឈើមួយសន្លឹកមុខប៉ែត2ម៉ែត្រឈើមួយសន្លឹកអត់មានតទេបងប្អូន ហើយបើបងប្អូនទិញតតុកនេះ គឺតម្លៃ550ព្រីសេវាដឹកជូនបងប្អូនដល់ផ្ទះតែបើសិនជាបងប្អូនយកជាមួយនឹងឈុតកៅអីសក្រម10គឺតម្លៃ699ព្រីសេវាដឹកជូនបងប្អូនដល់ដូចគ្នាណាបងប្អូនណាហើយចំណែកសលុងនេះគឺថាបងវៀតណាមគឺគាត់បជាទិញគាត់កំងរៀងយូរដែរជាមួយនឹងទុកមូលមុខ120ហើយចំណែកមួយឈុតនោះគឺទៅខាងកចេះ នេះគឺទំធ្វើថ្នាំរួចម្សិលមិញបើអាពីមុនដែលខ្ញុំតាំងទៅនេះ10ឈុតគឺដឹកអស់ហើយបងប្អូនអញ្ចឹងបងប្អូនបជាទិញគឺថាអីវ៉ាន់ដឹកទៅដល់ផ្ទះទូទាត់លុយអត់ពិបាកក្នុងការកក់លុយឬមួយក៏វេលុយមុនគឺអត់ទេណាបងប្អូនណាហើយអីវ៉ាន់ទាំងអស់នេះគឺថាធ្វើថ្នាំរួចស្រេចអីវ៉ាន់ខ្ញុំភាគច្រើនគឺថានៅមិនសូវបានយូរទេបងប្អូនពេលខ្លះបងប្អូនបជាទិញឬមួយក៏កំងអីមានការយឺតយ៉ាវ អរគុណបងប្អូនសុខសប្បាយទាំងអស់គ្នា។